ៅ16ទេដឹងចាប់មកបានឥឡូវខ្លោះហ្នឹងងាយខ្លោះទៀតខ្ញុំគេប្រាប់ផ្លោះគេបាញ់ភុចស្រួលហ្នឹងមានច្រើនណាស់មកហោងមានស្រាប់អត់យកបាត់វាមិនងៅដោតអាធម្មតាខ្ញុំទៅលើដាច់ចោលហើយកំតើកំតើវាមកទេភ័យខ្លាចចាប់បានហ្នឹងមិននេះមកអើយជួយម៉ែលេចទេញឡើងហើជើងកុំភ្លេចហុំណា